ខេមរៈសេរីមុនពិបាកប្រឈមលើកទី2វាជាលើកទី2ហើយសម្រាប់តារាចម្រៀងលោកខេមបុលថៃហៅខេមរៈសេរីមុនដែលត្រូវបានប៉ែនបង្ហាញការមិនពេញចិត្តចំពោះសកម្មភាពរបស់លោកដែលបង្ហាញការគ្រប់គ្រងទៅលើ thau កាយរបស់ខ្លួននៅពេលដែលមហាជនកំពុងតែផ្ទុះប្រតិកម្មការទីខែសីហាឆ្នាំ2022នៅពេលដែលលោកប៊ុនថៃបោះបុត្រទៅដាំព្រៃឈើឡើងវិញនៅភ្នំតាម៉ៅបន្ទាប់ពីក្រុមហ៊ុនលោកលេងនវត្រាកັບអស់ជាង650តាមនោះខំមិនភេទច្រើនពោលគឺចូលរាប់ម៉ឺនអ្នក បានដឹកដងទៅលោកសេរីមុនដោយចាត់ទុកថាតារាយកមុខឬត្រូវពងជាដើមប៉ុន្តែលោកប៊ុនថៃនៅតែធ្វើដូចជាមិនផ្អល់ហើយចេញរំច្រៀងយ៉ាងសប្បាយធម្មតាដដែលដោយលាយនៅថ្ងៃទី23និង24ឧសភានៅពេដែរសេរីមុនជួនដំណឹងពីការចាញ់មុខលាយពាក់ព័ន្ធនឹងរឿងលោកលេងនាវត្រានិងអតិតិជនបុរីថៅកែរបស់លោកក៏ប៉ុន្តែមានភាពចម្រងចម្រាស់នោះមតិភាគច្រើនបានចោទទៅខមិននោះបានស្នើសូមកំអាចលោកប៊ុនថៃនៅរក្សាភាពស្ងៀមស្ងាត់ ងាត់ជីជាងចាញ់មកលើរឿងមួយនេះព្រោះពួកគេគឺជាអ្នកគ្រប់គ្រងរបស់โลกហេតុនេះហើយມັນចង់ឃើញតារានិង fan មានមតិផ្ទុយគ្នាឡើយចំណែក fan មួយចំនួនទៀតរបស់โลกសេរីមុនបានបង្ហាញការមិនពេញចិត្តโลกដែលពួកគេចាត់ទុកថាចេញមកនយោបាយការពៀរតាមកាយខ្លួន ដែលបានបរត់ឆ្លាក់កំពុងជួបបញ្ហាជាមួយម្ចាស់បរិយរូបនេះបើទោះជាលោកប៊ុនថៃមានហេតុផលរបស់ខ្លួនហើយនៅតែមានអ្នកឡាយតល់តែបានកាលពីល្ងាចថ្ងៃទី24ឧបសគ្គាក្តីរហូតមានអ្នកគាំទ្រវ័យ38ឆ្នាំរូបនេះបានបង្ហាញការលែងគាំទ្រដោយ unfriend និង unfollowing ផេករបស់លោកទៀតផងដោយឡាយអ្នកចំណេញសិល្បៈបានលើកឡើងថាការជន់ដំណឹងរបស់សេរីមុនដល់ទៅ2លើកពីកាលឡាយត້ອງនឹងរឿងថៅកែរបស់ខ្លួននោះគឺជាការចេះមើលថាតើ fan របស់លោកព្រឹទ្ធកម្មយ៉ាងណាដែលតាកតងនឹងរឿងនេះហើយគេជិះថាលោកប៊ុនថៃអង្គឯអានខមមិនទាំងនោះយ៉ាងយកចិត្តទុកដាក់បំផុតប្រុសខ្លួនជាអ្នកចម្រៀងបើ fan ខឹងរហូតធ្វើពលិការលេងស្តាប់បទចម្រៀងរបស់លោកទៀតនោះសំនូស៊ូថាតើភាពល្បីល្បីទាំងនោះមហាជនជាអ្នកកំណត់ទៅលើតារាឬមួយក៏តារាធ្វើអ្វីដោយ fan មិនចូលចិត្តដោយគ្មានហានិភ័យដល់ខ្លួនទោះយ៉ាងណាគេសង្កេតឃើញថាក្រៅពីកាមេរ៉ាស្រីមុនក៏មានតារាល្បីល្បីរបស់កាលស៊ីចេញមុខមកកាពីថៅក រាយរបស់ខ្លួនជាបន្តបន្ទាប់គឺមិនមែនតែលោកបុនថៃម្នាក់ប៉ុណ្ណោះទេតែបុគ្គលិកសឹងគ្រប់ផ្នែកទាំងអស់របស់ក្រុមហ៊ុននេះតែម្ដងដែលចេញមកស្រុះគ្នាតែម្ដងក្នុងនោះរាប់ទាំងលោកប្រៀបសវັດដែលក្រឡយលោកបងហាញការគ្រប់គ្រងនិងជឺជាលើថៅកែមកភ្លាមៗនោះមានអ្នកខ្លះជេរប្រទេចលោកនៅភាសាអសរោះมันធ្លាប់មានពីមុនលាយចាំពោះលោកបុនថៃវិញធ្លាប់ប្រាប់ថាទំនាក់តំណងរវាងរូបលោកនិងលោកលេងវ াত্র ាគឺរាប់អានគ្នាខ្លាំងលើសពីបងប្អូនទៅទៀតហើយ នេះគេអាចយល់បានថានៅពេលដែលថាកែជួបបញ្ហាបើโลกមិនចេញមកគ្រប់ត្រួតតើបជារឿងចម្លែកកាមេរ៉ាស្រីមុនបានចូលរួមជាមួយខលាក់ស៊ីការពីដើមឆ្នាំ2023ឲ្យโลกមានប័ណ្ណចម្រៀងចេញជាបន្តបន្តក្នុងនោះប័ណ្ណរំតួយលបៃជាងប័ណ្ណផ្សេងផ្សេងតែធ្វើឲ្យរូបโลกមានមុខមាត់ក្នុងអាជីពចាស់ឡើងវិញខណៈដែលការពីឆ្នាំ2022ពលគឺក្រៅឡាងងារជាអុកញ៉ាមករយៈពេលសឹងតែមួយឆ្នាំពេញរូបគេគ្មានប័ណ្ណចម្រៀងលេចធ្លោដោយមក ទេប៉ុន្តែការប៉ះលោកព្រាបសវ័តជាលើកទី2នេះសេរីមុនក៏មិនប្រកាសថាជាទូអាចរហូតដែរព្រោះនំមួយមានខ្លាពីរតែហ្វេសប៊ុកគ្នាជាថ្មីនេះលោកប៊ុនថៃនិងអង្គញាសស្នៃបងហាញកាយវិការហាក់ស្និតស្នាគ្នាខ្លាំងមិនធ្លាប់មានពីមុនឡើយហេតុនេះបើនៅតែលោកអត់និងគ្នាបែបនេះទៀតច្បាស់ជាដូចលោកនៅសັບធ្លាប់លើកឡើងថាសេរីមុននិងលោកសវ័តអាចច្រៀងនៅផលិតកម្មជាមួយគ្នាបានតែបើពួកគេមិនត្រូវគ្នាការកាច់កងគ្នាគឺមកពីអ្នកគ្រប់គ្រងតែម្ដង រ៉ៃម៉ុននៅលោកសុវណ្ណថែមទាំងបានចាត់ដៃគ្នាច្រៀងរងគ្នាជាលើកទី1ទៀតផងតាមរយៈបົດស្រលាញ់អ្វីដែលខ្មែរមានមជ្ឈដ្ឋានមហាជនមើលឃើញថាពេលនេះលោកខានប៊ុនថៃលេងខ្លួនមិនចាញ់អុកញ៉ាផ្សេងផ្សេងទៀតនោះទេព្រោះរាល់រូបគេធ្វើដំណើរតាមផ្លូវតែមានរថយន្តទំនើបទំនើបយ៉ាងតិច3គ្រឿងជីសអមក្នុងនោះមានដូចជា Volkswagen Range Rover Defender និង Jeep Rubicon ជាដើមខណៈលោកប៊ុនថៃជីសេរ៉ូរ៉យដោយមានអង្គរៈបាក់ជួនដោយឡែកតម្លៃខ្លួនវិញ លោកប៊ុនថៃបានឡើងមួយជា2ក្រ ாய் ឡើងជាអុកញ៉ាននេះព្រោះច្រៀងកម្មវិធីធំៗមួយស៊ីថ្លៃដល់តងមីម៉ុនឡាអ瑙រហូតធ្វើឲ្យអ្នកដឹកនាំកម្មវិធីសិល្បៈខ្លះងෝដោយប្រៀបតែម្ដងយ៉ាងណាគេចាំមើលថាក្រ ாய் ពីសេរីមុនចេញការពេលថៅកែជាបន្តបន្តបែបនេះរហូតធ្វើឲ្យ fan មួយចំនួនមិនពេញចិត្តលោកនោះតើតារាកូន3និងល្បីថែមទៀតឬប្រឈមចោះខោ